ចាសសូមគោរពនឹងជំរាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានព័ត៌មាននិងចំណេះដឹងផ្សេងៗតាមសង្គម YouTube ទាំងអស់គ្នាចាសថ្ងៃនេះខ្ញុំមានអត្ថបទមួយចាសដែលតកតងជាមួយនឹងសុខភាពនិងសម្រស់ចាសជំរាបជូនទៅកាន់បងប្អូនទាំងអស់គ្នាបានដឹងផងដែរចាសគឺមានចំណងជើងថានារីម្នាក់គ្មានរោមចិញ្ចើមសោះចាសយូរឆ្នាំមកហើយចុងក្រោយសារវិធីនេះលទ្ធផលស្មានមិនដល់ចាសវាមិនមែនជារឿងពិបាកទៀតឡើយសម្រាប់នារីចាទាំងឡាយក្នុងការចង់បានរោមចិញ្ចើមស្រស់ស្អាតជាទីតាក់ទាញចាពេលនេះយើងខ្ញុំនឹងលើកយកវិធី4យ៉ាងដែលងាយស្រួលអនុវត្តនឹងបានផលជាទីគាប់ចិត្តចាបន្ថែមសំទោសបន្ថែមសំណើមលើរោមចិញ្ចើមចារោមចិញ្ចើមក៏ដូចជាសក់ដែរគឺត្រូវការការយកចិត្តទុកដាក់ចាដូចគ្នាចូលប្រើប្រាស់ប្រេងដូងឬប្រេងអូលីវមកលាបចារោមចិញ្ចើមរបស់អ្នកឲ្យបានញឹកញាប់ចាដើម្បីឲ្យសុខភាពឲ្យវាមានសុខភាពល្អចាចាដករោមចិញ្ចើមដែលដុះរាយប៉ាយចាចូលឧស្សាហ៍លាងសម្អាតផ្ទៃមុខចារួមទាំងរោមចិញ្ចើមហើយកាត់តម្រឹមរោមចិញ្ចើមដែលចាមិនមានសណ្ដាប់ធ្នាប់ដោយប្រើកន្ត្រៃយ៉ាងណាមិញចូលប្រុងប្រយ័ត្នបន្តិចផងចាចាសិតរោមចិញ្ចើមចាអ្នកអាចធ្វើវាដូចរបៀបដែលអ្នកសិតសក់ដែរចាដោយត្រូវសិតរោមចិញ្ចើមមិនច្រាស់ទឹះគ្នាជាមួយនឹងចាទឹះដៅដែលវាដោះចាដើម្បីងាយស្រួលក្នុងការកាត់រោមចិញ្ចើមដែលវែងឥតសណ្ដាប់ធ្នាប់ចេញចាគូសពណ៌បន្ថែមការគូសពណ៌បន្ថែមលើរោមចិញ្ចើមធ្វើឲ្យវាមានភាពចាក្រាស់និងមើលទៅតាក់ទាញចាចាអញ្ចឹងចំពោះសុភមនារីចាដែលអត់សូវមានចិញ្ចើមក្រាស់ចាសូមអនុវត្តនូវវិធីទាំងប៉ុន្មានដែលខ្ញុំរៀបរាប់ហ្នឹងចាចាដើម្បីទទួលបានរោមចិញ្ចើមស្អាតល្អនិងមានភាពតាក់ទាញចាចាអញ្ចឹងចំពោះអត្ថបទដែលខ្ញុំជម្រាបជូនបងប្អូនគឺមានតែប៉ុណ្្នឹងចាសូមអរគុណសម្រាប់ការតាមដាននៅវីដេអូមួយនេះផងដែរចាសូមកុំភ្លេចជួយចុច Subscribe Like និង Share ម្នាក់មួយផងចាដើម្បីទទួលបានព័ត៌មាននិងចំណេះដឹងថ្មីៗបន្ថែមទៀតផងដែរចាសូមអរគុណ